ូមស្វាគមន៍មកកាន់ Cambodia Flash News ប្រព័ន្ធកំណត់អត្តសញ្ញាណសហគ្រាស EKYB ត្រូវបានដាក់ឲ្យដំណើរការសាក់ល្បងកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2024លោកកៅប៉ុងតាតំណាងអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរួមជាមួយតំណាងមកពីក្រសួងពាណិជ្ជកម្មនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចូលរួមពិធីប្រកាសដាក់ឲ្យដំណើរការសាក់ល្បងប្រព័ន្ធកំណត់អត្តសញ្ញាណសហគ្រាស EKYB ក្រុមអធិបតីភាពឯកឧត្តមបណ្ឌិតតាំងងុនលីនាយកប្រតិបត្តិមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោប្រព័ន្ធកំណត់អត្តសញ្ញាណសហគ្រាស EKYB គឺជាប្រព័ន្ធផ្ទៀងផ្ទាត់អត្តសញ្ញាណស្ថានភាពអនុលោមភាពច្បាប់របស់ក្រុមហ៊ុនសហគ្រាសភាពពាក់ព័ន្ធនិងបុគ្គលឬក្រុមហ៊ុនឬសហគ្រាសដទៃដែលគ្របដណ្ដប់ដល់ការចុះបញ្ជីពាណិជ្ជកម្មការចុះបញ្ជីពន្ធដារនិងការស្នើសុំសេចក្តីប្រកាសជូនដំណឹងបើកសហគ្រាសលក្ខណៈពិសេសរបស់ប្រព័ន្ធនេះរួមមានការផ្ទៀងផ្ទាត់បែប Digital ប្រកបដោយទំនុកចិត្តនិងសវត្ថភាពដោយទិន្នន័យរបស់សហគ្រាសត្រូវបានផ្ទៀងផ្ទាត់ជាមួយទិន្នន័យគោលនៃក្រសួងស្ថាប័នមានសមត្ថកិច្ចរបស់រាជរដ្ឋាភិបាលការកំណត់អត្តសញ្ញាណសហគ្រាសក្នុងទម្រង់អេឡិចត្រូនិកជាមួយនឹងយន្តការឆ្លៀតផ្ទៀងផ្ទាត់ស្វ័យប្រវត្តិនិងរហ័សយន្តការផ្ទៀងផ្ទាត់ព័ត៌មានច្បាស់លាស់តាមរយៈការផ្លាស់ប្តូរទិន្នន័យរវាងគ្នានិងគ្នាការចែករំលែកការប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធដែលមានស្រាប់នឹងការប្រើប្រាស់ទិន្នន័យគោលប្រកបដោយប្រសិទ្ធភាពនិងមាននិរន្តរភាពជាងមុនអរគុណសម្រាប់ការតាមដាន Cambodia Flash News